មអរគុណដល់លោកសូមអរគុណដល់លោកតាសុចហើយនិងលោកចៅអធិការនៅវត្តពោធិរាមធម្មតិនីហើយនិងទឹកសុទ្ធកមកដល់បងប្អូនយើងនៅប្រាសាទតាមិនហើយនិងពុទ្ធបរិស័ទនៅប្រទេសកាណាដាសូមអរគុណ យាយខ្មែរសរិនអូយើងមានពូជត្រេនទេយើងស្អប់ណាស់ព្រោះអាពូជត្រេននោះ ងូទឹកលើណាមិនរួចខឹងខ្លាំងម៉ែញាក់សេនវាកើតអុយទៅចាក់ពងក្តោឯងរួយឯងជំនះអាតងល មានបញ្ហាគ្នាក្នុងប្រាសាទតាមឿនធំបាញ់ទៅបាញ់យកកន្តិចត្រេនមកទៅ ជំនះអារបាលជំនះអាតងលបុះប្រម៉ងសងសបងជំនះអារបាលខឹងខ្លាំងណាស់មែនខឹងខឹងខ្លាំងមែន អ្នកត្រេនងើបអស់យើងសប្បាយចិត្តយើងអត់ចូលចិត្តចូលនិស័យព្រោះអាពូជត្រេនទេ មានបញ្ហាអុយនឹងភងស្រិនលោកតាស៊ូចណាគាត់នឹកខ្មែរក្រមនេះបានប្រាប់ខ្មែរក្រមមកបាញ់ភងស្រិនអូទឹកកចាយ យើងយកផងទេព្រោះអាពូជត្រេននោះងើបអស់ក៏តិច ម៉ែបយមកប៊ូលីคนไทยដូចគ្នាមនុស្សសៀមដូចគ្នាតែទៅខឹងអុយខាងឡោះព្រោះតែវាទៅប៊ូវាទៅសូត្រទៅនេះខ្មែរឬថាភងចាស់សៀមចូលតែបនកាស៊ីណូបើចាស់ខ្មែរអើយចូលវត្តចូលបា អត់មានចិត្តស្នេហាព្រោះអាពូជត្រេនទេតែនេះបុរីរ៉ាំ ធុយអាក្នុយ អូប្រโคนชัยอันดับหนึ่งเลย ปัญหาเรื่องหลวงตามันจะดังมาจากประโคนชัยพระพลายชัยกระสัง เมืองบุรีรัมย์ห้วยราช คนบุรีรัมย์คนกระสังมีปัญหาหนำพงกระสังทีเด้ห้วยราดประคนชัยกระสังมีปัญหาโอ้ยลูกตาซูจ សូមកាត់ខាតពីលោកតាស៊ូចពីបងពីប្អូនប៉ុណ្ណេះដល់ទៅប៉ុណ្ណេះហើយកាត់ដាច់មើលលើបងប្អូនប៉ុណ្ណាផងថា เองก็กอดคนไทยได้เคลียร์เนอะลูกตาเด้อกไว้ตัวปรับខ្មែរក្រមអមកបាញ់ស្រិនអូល្អិតល្អន់ អា ចោ ខ្មោចអង្កឹងខាងណាយីជំនះអាក្នុយមួកអាមួកក្នុយជំនះអាយីយីយីអាក្នុយ